យន្តហោះប្រយុទ្ធល្អបំផុតទាំង11របស់រុស្ស៊ីនៅសតវត្សទី20គេបានឃើញពីការឡើងនិងធ្លាក់ចុះនៃសហភាពសូវៀតហើយក៏បានឃើញអំពីការឡើងធ្លាក់ចុះនៃការកកើតឡើងវិញថ្មីនៃអាកាសចររុស្ស៊ីសង្គ្រាមត្រជាក់បានជំរុញឲ្យប្រទេសនេះខំប្រឹងមានសមត្ថផលបើទោះបីព្រោះរឿងសុយពីអាវុធនេះត្រូវបានគេលើកឡើងថាសហភាពសូវៀតត្រូវបានសហរដ្ឋអាមេរិកដេញឲ្យចំណាយច្រើនរហូតរលំសេដ្ឋកិច្ចគេបានដឹងថាការចំណាយនោះចាក់ច្រើនទៅលើការធ្វើយន្តហោះប្រយុទ្ធដោយក្រុមហ៊ុនល្បីឈ្មោះពីររបស់សហភាពសូវៀតដែលនៅតែបន្តឈរជើងខ្លាំងដល់សព្វថ្ងៃគឺក្រុមហ៊ុនយន្តហោះម៉ាកស៊ូខយនិងមួយទៀតគឺមិចហើយវាបានក្លាយទៅជាកេរដំណែលដ៏កាត់ថ្លៃគុណតម្លៃពុំបានសម្រាប់ការរីកចម្រើនលើវិស័យយោធាសម្រាប់ប្រទេសរុស្ស៊ីផុតរបស់រុស្ស៊ីចំនួន11គ្រឿងយ៉ាងសង្ខេបដូចតទៅ1. Sukhoi Su-24 ណែនាំដំបូងនៅកងកម្លាំងអាកាសសហភាពសូវៀតនៅឆ្នាំ1974 Su-24 ត្រូវបានរចនាជាយន្តហោះដែលមានល្បឿនលឿនប្រើគ្រប់ធាតុអាកាសមានម៉ាស៊ីនភ្លុះមានស្លាបបត់បែនមានកៅអី2គេឃើញវាធ្វើសង្គ្រាមនៅអាការនីស្ថានសហភាពសូវៀតនិងសង្គ្រាម First Chechen វាបាននៅតែធ្វើសកម្មភាពនៅកងកម្លាំងអាកាសរុស្ស៊ីដល់ឆ្នាំ1991ទាំងនៅអ៊ុយក្រែននិងអាហ្សឺបៃចាន់ហើយក្រោយមកទៀតវាត្រូវបានដកចូលដោយចំនួនដោយស៊ូ35វិញ2 Sukhoi Su-25 បន្ទាប់ពីស៊ូ24គឺស៊ូ25នេះហើយដែលមានភាពស្រដៀងគ្នាចូលបម្រើដែនអាកាសរបស់សហភាពសូវៀតនៅឆ្នាំ1975ហើយហោះតេស្តលើកដំបូងនៅឆ្នាំ1978វាបម្រើការពេញសកម្មឆ្នាំ1981វាក៏ត្រូវបានប្រើខ្លាំងនៅក្នុងសង្គ្រាមសូវៀតនិងអាហ្គានីស្ថានហើយវាវាយប្រហារដល់ជាង100ដងគឺទម្លាក់ជាង100គ្រាប់យ៉ាងមានប្រសិទ្ធភាពហើយគ្រាប់ត្រូវបានបាញ់ធ្លាក់តែមួយគត់នៅដើមទសវត្សរ៍ទី90វាត្រូវបានប្រើប្រាស់ម្ដងទៀតក្នុងសង្គ្រាមឈូងសមុទ្រទី3គឺ Sukhoi Su-27 ផលិតនៅឆ្នាំ1985វាពេញនិយមត្រូវបានលក់ឲ្យចិនហើយយកទៅអភិវឌ្ឍទៅជា J11 ដែលបន្តសេវាកម្មដល់ចិនឆ្នាំ1999រុស្ស៊ីនៅតែប្រើវាជាប្រចាំហើយធ្លាប់ដាក់ពង្រាយនៅចតជាក្នុងឆ្នាំ1992ជាចំនួនដ៏ធំមួយជាមួយនឹងប្រទេសនោះហើយប្រើវាជាអន្តរាគមយោធាសង្គ្រាមសេរីទី4 Sukhoi Su-30អភិវឌ្ឍនៅចុងទសវត្សរ៍ទី80ហើយត្រូវបានរំលាយចូលក្នុងកងទ័ពរុស្ស៊ីក្រោយការដួលរលំសហភាពសូវៀតនៅឆ្នាំ1997វាមានវរយោមួយដែលគេស្គាល់ល្បីគឺស៊ូ30 MKK វាត្រូវបានផលិតសម្រាប់ចិនដាក់នៅក្នុងកងទ័ពដែនអាកាសប្រជាជនចិនផងដែរហើយក៏សម្រាប់កងទ័ពដែនអាកាសឥណ្ឌារុស្ស៊ីនៅតែបន្តប្រើវាដល់សព្វថ្ងៃហើយចូលអន្តរាគមន៍នៅសង្គ្រាមស៊ីវសេរីដើម្បីជួយការវាយប្រហាររបស់បាសាអាល់អាសាដទី5គឺស៊ូខុយស៊ូ34ក្រោយតែមួយឆ្នាំមុនការដួលរលំសហភាពសូវៀតវាត្រូវបានហោះជាលើកដំបូងវាជាយន្តហោះដែលអភិវឌ្ឍយូរមកហើយធ្វើឲ្យមានការហោះម្ដងទៀតសម្រាប់កងទ័ពដែនអាកាសរុស្ស៊ីនៅឆ្នាំ2014វាមិនត្រឹមប្រយុទ្ធនៅសេរីទេតែសម្រាប់ការប្រយុទ្ធ VIC ហើយក៏នៅតំបន់ហាម៉ាស់ផងដែរមិនដូចស៊ូ27និងស៊ូ24វាមិនសូវត្រូវបានប្រន្ទប់បាត់ការនៅបរទេសនោះទេមានតែគេឮថាអាល់ជេរីគឺជាប្រទេសដំបូងគេដែលបានបញ្ជាទិញយន្តហោះមួយនេះក៏ប៉ុន្តែមិនទាន់មានការបញ្ជាក់ច្បាស់នៅឡើយទី6 Sukhoi Su-35 ឧទាហរណ៍មួយទៀតនៅចុងការអភិវឌ្ឍរបស់ Sukhoi មុនផុតផាយបំផុតនៃការរលំសហភាពសូវៀតគឺយន្តហោះចំនួនទី4មួយនេះប្រើលើកដំបូងនៅក្នុងឆ្នាំ2014ក្រោយពីរយៈពេល14ឆ្នាំនៃការរចនានិងស្ថាបនា Su-35 ត្រូវបានប្រើនៅក្នុងសង្គ្រាមស៊ីវិលរបស់សេរីហើយមូលដ្ឋាននៃដែនអាកាសសេរីតែម្ដងគឺនៅម៉ៃមីយន្តហោះនេះចិនឥណ្ឌូនេស៊ីអាសេរីបានបញ្ជាទិញអស់ហើយទី7គឺ Sukhoi Su-50 7សត្រូវចាស់ផ្កាប់មុខហើយអាមេរិកនិងរុស្ស៊ីនៅតែប្រកួតអាវុធយោធាជាមួយគ្នាចំនួនទី5ស៊ូ57និងជាយន្តហោះប្រយុទ្ធដែលមានសមត្ថភាពបំបាំងកាយដំបងរបស់រុស្ស៊ីមានលម្អិតអស្ចារ្យមានភាពបត់បែនខ្លាំងលោកអរថាភីបារុស្ស៊ីតាំងពីឆ្នាំ2019ហើយបានហោះលើកដំបងនៅក្នុងឆ្នាំ2020សប្តាហ៍មានប្រទេសច្រើនណាស់ប៉ងចង់បានស៊ូ57ទី8 MiG-29 ឥឡូវនេះយើងបដូរទៅឈ្មោះធំមួយទៀតរបស់អាកាសចររុស្ស៊ី Michael Yang MiG ដោយគោរពតាមប្រធានបទនៃការប្រកួតប្រជែងរវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតឬក៏សហរដ្ឋអាមេរិកនិងរុស្ស៊ីតទៀត MiG-29ត្រូវបានបង្កើតឡើងនៅចុងទសវត្សរ៍ទី70ហើយណែនាំឲ្យប្រើនៅក្នុងឆ្នាំ1982ជាយន្តហោះដែលប្រកួតជាមួយនឹងយន្តហោះ F-16 របស់សហរដ្ឋអាមេរិកនៅពេលនោះយន្តហោះចម្បាំងសូវៀតនេះត្រូវបានរចនាឡើងដំបូងដោយឧត្តមមានភាពដែនអាកាសហើយយ៉ាងណាក៏ដោយក្តីកងកម្លាំងអាកាសរុស្ស៊ីបានសម្រួលវាឲ្យคล้ายទៅជាយន្តហោះចម្បាំងពហុមុខងារហើយធ្វើការវាយប្រហារផងដែរអ៊ុយក្រែនបានទទួលមរតកសម្រាប់ MiG-29 នេះច្រើន
មក្រោយពីរលំសហភាពសូវៀតហើយនៅតែបន្តយកមកប្រើប្រាស់ហើយប្រឆាំងនឹងពួកបំបែកខ្លួនរបស់រុស្ស៊ីក្នុងអំឡុងពេលសង្គ្រាមនៅដុនបាសគេក៏បានឃើញយន្តហោះ MiG-29 របស់អ៊ុយក្រែនមួយចំនួនត្រូវបានបាញ់ទម្លាក់នៅក្នុងការប្រយុទ្ធផងដែរទី9 Mikoyan MiG-39 ត្រូវបានណែនាំជាលើកដំបូងក្នុងឆ្នាំ1981យន្តហោះចម្បាំង MiG-31 បានមានឱកាសក្លាយជាយន្តហោះចម្បាំងដែលប្រើប្រាស់យូរបំផុតមួយនៅក្នុងពិភពលោករបស់រុស្ស៊ីផងដែរហើយការប៉ិនមួយរុស្ស៊ីបានលើកឡើងថាខ្លួនគេនឹងនៅបន្តប្រើប្រាស់វារហូតដល់ចុងទសវត្សឆ្នាំ2030យន្តហោះ MiG-31 មានភាពអស្ចារ្យច្រើនតាមរយៈកំណត់ត្រារបាយការណ៍ស្ថិតនៅក្នុងចំណោមយន្តហោះចម្បាំងលឿនបំផុតរបស់ពិភពលោកក៏ដូចជាយន្តហោះតែមួយគត់ដែលអាចបាញ់កំជ្រួយរយៈចម្ងាយឆ្ងាយពីអាកាសទៅអាកាសរបស់រុស្ស៊ីមិនដូចយន្តហោះ MiG ផ្សេងទៀតនៅក្នុងបញ្ជីទេគឺ MiG-31 មិនសូវមានឃើញការនាំចេញលក់ទៅក្រៅប្រទេសនោះទេមានតែការចាស់ស្ថានគឺជាប្រទេសតែមួយគត់ដែលបញ្ជាក់អំពីការប្រើប្រាស់នៃយន្តហោះមួយនេះសេរីបានព្យាយាមទិញដែរប៉ុន្តែកត្តាសេដ្ឋកិច្ចសង្គមនិងនយោបាយត្រូវបានរាយការណ៍ថារុស្ស៊ីលក់ជាប់គាំងការលក់មួយនេះទី10 Mikoyan MiG-35 មួយកណ្ដឹកក្នុងចំណោមឃ្លាំងអាវុធរបស់កងទ័ពរុស្ស៊ីគឺ MiG-35 ត្រូវបានណែនាំជាលើកដំបូងឲ្យប្រើប្រាស់ក្នុងឆ្នាំ2007ហើយពីពណ៌អាកាសរបស់ឥណ្ឌាទៀតចូលសេវាកម្មឥណ្ឌាឆ្នាំ2019វាគឺជាយន្តហោះកៅអីតែមួយហើយក៏មានកៅអី2ផងដែរតែមិនទាន់នឹងប្រើប្រាស់ MiG-25 ត្រូវបានគេមើលឃើញថាវាមានភាពប្រសើរនិងធំជាង MiG-31 ជាមួយនឹងការកំណត់គោលដៅជាក់លាក់ហើយលើកពីនេះវាប្រើ Radar AESA MiG-35 គឺជាយន្តហោះចម្បាំងដែលមានម៉ាស៊ីនភ្លួបំពាក់ដោយម៉ាស៊ីន FADEC OD33 MK ចំនួន2ភាពថ្មីថ្មោងរបស់វាមិនទាន់ឃើញប្រយុទ្ធឬក៏នាំចេញសម្រាប់ប្រទេសណានោះទេបើទោះបីជាឥណ្ឌាមានការពិព័រណ៍ក្តីក្តីអេជីបកន្លងមកមានការបង្ហាញចំណាប់អារម្មណ៍ជាមួយនឹងយន្តហោះនេះដែរទី11គឺ Mikoyan MiG-17 វាត្រូវបានណែនាំជាលើកដំបូងនៅក្នុងឆ្នាំ1952មកម្ល៉េះវាប្រន្ទាបត្តិការយ៉ាងទូលំទូលាយទាំងនៅសហភាពសូវៀតនៃចិនហើយគួរកត់សម្គាល់ទៀតនោះគឺនៅកងទ័ពអាកាសរបស់វៀតណាមនៅសង្គ្រាមវៀតណាមគេបានឃើញវាប្រយុទ្ធយ៉ាងសាហាវហើយវាបានហោះហើរបញ្ចូលនៅក្នុងកងកម្លាំងវៀតណាមខាងជើងប្រឆាំងនឹងកងទ័ពសហរដ្ឋអាមេរិកទោះបីជាកងទ័ពអាមេរិកប្រើប្រាស់យន្តហោះចម្បាំងដែលទំនើបដែលលឿនជាងក៏ដោយក៏វៀតណាមនៅតែអាចសម្រេចបានជោគជ័យជាមួយនឹងការប្រើប្រាស់ MiG-17 លើពួកគេសម្រាប់ចិនក៏ប្រើប្រាស់និងអះអាងថាវាមានប្រសិទ្ធភាពអស្ចារ្យប៉ុណ្ណាដែរ